នៅថ្ងៃទី30ខែមេសាឆ្នាំ2020ក្រសួងសុខាភិបាលបានបន្តចេញប្រកាសថាមិនមានករណីឆ្លងជំងឺកូវីដ-19ហើយក៏ពុំមានករណីជាសះស្បើយដែរខណៈអ្នកជំងឺកូវីដ-19បានជាសះស្បើយសរុបចំនួន 100 ដប់ប្រាំបួនអ្នកចំណែកអ្នកកំពុងសម្រាប់ព្យាបាលជំងឺកូវីដនៅសល់តែ3អ្នកប៉ុណ្ណោះនៃអ្នកឆ្លងសរុប 120ពីរអ្នកបើគិតត្រឹមព្រឹកថ្ងៃទី30ខែមេសាឆ្នាំ2020នេះបើតាមការប្រកាសរបស់ក្រសួងសុខាភិបាលដែលបានបណ្តាញព័ត៌មាន